លោកណានីងជាទីមេត្រីនៅថ្ងៃច័ន្ទទី6ខែឧសភាឆ្នាំ2024នេះក្រុមហាម៉ាស់បានយល់ព្រមទទួលយកសំណើសម្រាប់បាត់ឈប់បាញ់ក៏ប៉ុន្តែអ៊ីស្រាអែលវិញនៅតែបង្កប់ជាថ្មីឲ្យប្រជាជនប៉ាឡេស្ទីននៅក្នុងទីក្រុងរ៉ាហ្វាចម្លៀសខ្លួនចេញដើម្បីចំពោះមុខការត្រៀមលក្ខណៈវិលលុកចូលទៅក្នុងទីក្រុងមួយនេះក្រុមហាម៉ាស់កាលពីថ្ងៃច័ន្ទទី6ខែឧសភាបាននិយាយថាខ្លួនយល់ព្រមទទួលយកសំណើសម្រាប់បាត់ឈប់បាញ់មួយនៅក្នុងសង្គ្រាមចៃពេជាង7ខែមកនេះនៅតំបន់ហ្គាហ្សាខណៈអ៊ីស្រាអែលបានបង្គាប់ជាថ្មីឲ្យប្រជាជនប៉ាឡេស្ទីនក្នុងទីក្រុងរ៉ាហ្វាចម្លៀសខ្លួនចេញចំពោះមុខការត្រៀមលក្ខណៈវិលលុកចូលទីក្រុងស្ថិតនៅភាគខាងត្បូងតំបន់ហ្គាហ្សាមួយនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP សមាជិកក្រុមហាម៉ាស់លោក Khalil al-Haya បានប្រាប់សារព័ត៌មាន Al Jazeera មានមូលដ្ឋានក្នុងប្រតិកតាថាសំណើត្រូវបានក្រុមហាម៉ាស់យល់ព្រមទទួលយកក្នុងនោះរួមមានទាំងបាត់ឈប់បាញ់ចែកជា3ដំណាក់កាលលោកបន្ថែមថាសំណើបាត់ឈប់បាញ់ក៏មានរួមបញ្ចូលផងដែរការដកកងទ័ពអ៊ីស្រាអែលទាំងស្រុងចេញពីហ្គាហ្សានិងការដោះលែងអ្នកទោសប៉ាឡេស្ទីនជាថ្នូរនឹងការដោះលែងចំណាត់ខ្មាំងភ្ជាប់ជាមួយបាត់ឈប់បាញ់អចិន្ត្រៃយ៍មួយក៏ប៉ុន្តែក្នុងពេលដំណើរគ្នាអ៊ីស្រាអែលបានបង្គាប់ជាថ្មីឲ្យជនស៊ីវិលចាកចេញពីភាគខាងកើតនៃទីក្រុងរ៉ាហ្វាខណៈខ្លួនកំពុងត្រៀមលក្ខណៈបើកការវាយលុកតាមជើងគោកចូលក្នុងទីក្រុងមួយនេះស្របពេលយោធាអ៊ីស្រាអែលបានដឹកនាំការវាយប្រហារតាមផ្លូវអាកាសលើកដៅច្រើនជាង50ទីតាំងក្នុងទីក្រុងរ៉ាហ្វាកាលពីថ្ងៃច័ន្ទក៏បញ្ជាក់ថាជំវិញការទទួលយកសំណើបទឈប់បាញ់របស់ក្រុមហាម៉ាស់ខាងការិយាល័យនាយរដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីន ណេតាន យ៉ាហ៊ូបាននិយាយថាសំណើនេះនៅឆ្ងាយពីការចង់បានរបស់អ៊ីស្រាអែលប៉ុន្តែថារដ្ឋាភិបាលនឹងបញ្ជូនក្រុមអ្នកចរចាឲ្យទៅចូលរួមក្នុងកិច្ចចរចាចំណែកអាមេរិកដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់អ៊ីស្រាអែលក៏បានអះអាងដែរថាខ្លួនកំពុងសិក្សាពីការឆ្លើយតបរបស់ក្រុមហាម៉ាស់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា